រលីហើយធនធានធម្មជាតិក្នុងខេត្តពោធិ៍សាត់លោកម៉ៅធនិនចវៃខេត្តអសមត្ថភាពក្នុងការទប់ស្កាត់សហការឧបត្ថម្ភដោយបរិយ LV ធានាគុណភាពខ្ពស់ស្តង់ដារនិងតម្លៃដើម្បីសុភមង្គលគ្រួសារអ្នកហាងលក់ម៉ូតូហ៊ុនសុកហេងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទគ្មានប្រាក់កក់ទំនុកចិត្តមាននៅទីនេះបាត់ល្មើសនេសាទប្រភេទរបាំងរាវបានដាក់ស្កេចស្កាស់ពេញផ្ទៃបឹងតាមសេចក្តីរីកាពីប្រជាពលរដ្ឋបានលើកឡើងថាបាត់ល្មើសនេសាទដោយប្រើឧបករណ៍ទំនើបបានដាក់ចាប់យកត្រីតាំងពីរដូវបិទនេសាទរហូតមកដល់បច្ចុប្បន្ននៅតែកើតមានឡើងយ៉ាងសន្ធឹកសន្ធាប់ហើយឧបករណ៍ដែលដាក់ចាប់យកត្រីនៅក្នុងបឹងទន្លេសាបនៅតែបន្តសកម្មភាពដាក់យ៉ាងច្រើនកុះកររាប់មិនអស់បើបានឃើញហើយគឺនិយាយលែងចេញតែម្ដងក្នុងនោះរួមមានប្រភេទរបាំងរាវប្រវែងចាប់ពី2គីឡូម៉ែត្រទៅ3គីឡូម៉ែត្រក្នុងមួយខ្សែយ៉ាងតិចដាក់ឆ្នុកពេលយប់បានប្រើឧបករណ៍ដាក់អំពូលភ្លើងពណ៌តាក់ទាញភ្នែកត្រីដើម្បីឲ្យចូលក្នុងគប់កសាច់អួនវៃអួនរុញជន់យ៉ាងកាវលូស្បៃមុងជាដើមឡាក់សូមបញ្ជាក់ផងដែរថាឧបករណ៍នេសាទខុសច្បាប់ទាំងអស់នេះដោយប្រើសាច់អួនក្រឡា8លីហេតុផលទាំងអស់នេះហើយបានធ្វើឲ្យធនធានធម្មជាតិរលាយហិនហោចស្ទើរផុតពូជទាំងស្រុងនៅក្នុងទឹកដីខេត្តពោធិ៍សាត់ជាក់ស្ដែងនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2019នេះគេហទំព័រ PIN បានចុះផ្តិតយករូបភាពនិងយកព័ត៌មាននៅចំណុចចាប់ពីភូមិក្រចាប់ព្រំប្រទល់ខេត្តកំពង់ឆ្នាំងចំណុចជ្រោយស្ដាងរហូតដល់ចំណុចកំពង់ប្រាក់ស្ថិតនៅក្នុងឃុំកំពង់លួងស្រុកក្រគរខេត្តពោធិ៍សាត់បើតាមការរៀបរាប់ពីប្រជានេសាទដែលដាក់បទល្មើសបានបញ្ជាក់ប្រាប់ PIN ឲ្យដឹងនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2019នេះថាមន្ត្រីជំនាញរដ្ឋបាលជលផលគឺពួកគាត់ឧស្សាហ៍ចុះមកដែរប៉ុន្តែពួកគាត់មានការយោគយល់ដល់ប្រជាពលរដ្ឋគឺពួកគាត់មិនដែលបង្ក្រាបទេគ្រាន់តែចុះមកម្ដងបានយកលុយឲ្យពួកគាត់ក្នុងមួយរបាំង50ដុល្លារទៅ100ដុល្លារជាថ្នូរក្នុងការយោគយល់ហើយថ្នាក់ដឹកនាំចុះមកម្ដងគឺខាងមន្ត្រីជំនាញបានតែប្រាប់ជាមុនដើម្បីឲ្យពួកគាត់បានពន្លិចឬផ្អាកសកម្មភាពជាបណ្ដោះអាសន្នទម្រាំថ្នាក់ដឹកនាំវិលទៅវិញពាក់ព័ន្ធនឹងការចោទប្រកាន់ខាងលើគេហទំព័រ PIN មិនអាចសុំការបកស្រាយពីខណ្ឌរដ្ឋបាលជលផលខេត្តពោធិ៍សាត់បាននៅឡើយទេនៅរសៀលថ្ងៃទី20ខែវិច្ឆិកានេះពាក់ព័ន្ធនឹងការលើកឡើងខាងលើពលរដ្ឋសូមធ្វើការសំណូមពរដល់លោកម៉ៅធនិនចៅហ្វាយខេត្តពោធិ៍សាត់មេត្តាមានវិធានការផងកុំបណ្ដាច់បណ្ដោយខ្លាំងពេករាល់ការចេញផ្សាយនៅគេហទំព័រ PIN ស្វាគមន៍រាល់ការបកស្រាយរៀងរាល់ម៉ោងធ្វើការដើម្បីព័ត៌មានសុក្រិតហើយសូមបញ្ជាក់ថាអង្គភាពយើងនឹងព្យាយាមស្វែងរកការបកស្រាយដើម្បីព័ត៌មានពិតផ្សាយនៅលេខបន្ទាប់លោកអ្នកចូលទៅកាន់ Play Store រួចទាញយក App PIN នេះលោកអ្នកនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃ PIN ព័ត៌មាននៅលើកណ្ដាប់ដៃលោកអ្នក